ជំរាបសួរបងប្អូនទាំងអស់គ្នាតោះបងប្អូនមកបេះផ្លែខ្ញុំហៅផ្លែអង្កាំចុះផ្លែអង្កាំពណ៌ក្រហមចុះតែភាសាអាល្លឺម៉ង់ខ្ញុំភ្លេចហើយហើយបើបងប្អូននៅប្រទេសផ្សេងផ្សេងទៀតអាហ្នឹងខ្ញុំអត់ដឹងទេតែនេះខ្ញុំដាក់ឈ្មោះថាផ្លែអង្កាំចុះមកបេះផ្លែអង្កាំពណ៌ក្រហមញ៉ាំបងប្អូនថ្ងៃហ្នឹងខ្ញុំបេះអាហ្នឹងហើយនេះក្តឹបប៉មក្តឹបប៉មផ្ទះខ្ញុំហ្នឹងវាជ្រុះដល់ពេលអញ្ចឹងទៅខ្ញុំរើសវាយកមកលាងទឹកអញ្ចឹងណា និយាយទៅខែហ្នឹងវាដូចបើនៅប្រទេសយើងវិញវាចូលដូចរដូវស្វាយយើងហ៎អាស្វាយយើងពេលមានខ្យល់មានអីចឹងទៅវាជ្រុះហ្នឹងវាដូចអញ្ចឹងមានមេឃឯណាបន្តិចភ្លៀងបន្តិចស្រឡះទៅនិយាយទៅវាអត់ទៀងមកបេះផ្លែកាំញ៉ាំជាមួយនឹងអំបិលនិយាយទៅខ្ញុំបេះញ៉ាំរាល់ថ្ងៃគ្រាន់ថាខ្ញុំអត់បានថតអញ្ចឹងណាតែថ្ងៃនេះខ្ញុំគិតថាវាក្រហមល្អ ក៏រត់យកទូរស័ព្ទមកថតទៅខ្ញុំអត់ចង់បែកខៀវខៀវទេដោយសារបែកខៀវខៀវទៅវាអត់សូវឆ្ងាញ់ណារបស់ខ្ញុំធំធំហ៎បងប្អូនដោយសារខ្ញុំដាក់ជីកប៉ុកយើងដោយសារខ្ញុំដាក់ថាមានបន្លែមានអីទៅខ្ញុំជីកប់គល់ប៉ុន្តែគ្រាន់ថាផ្លែវាអត់សូវខ្ញុំមិនដឹងថាច្រើនមិនច្រើនទេប៉ុន្តែវាក៏មិនតិចដែរវាមិនល្មមដែរអញ្ចឹងមិនច្រើនពេកហើយក៏មិនតិចពេកដំបូងខ្ញុំគិតថាតិចតាស្រាប់តែដល់ពេលវាផ្លែវាខ្ទុំក្រហមអូយឡើងពេញដើមទៅខ្ញុំមិនចង់បេះដើមអខ្ចីទេដោយសារខ្ញុំចង់ញ៉ាំតាក្រហមអញ្ចឹងណាទៅបេះខាងនោះមួយទៀតបេះញ៉ាំម្នាក់ឯងនៅនេះគេអត់ចេះញ៉ាំផងរបស់ជ្រក់អំបិលជ្រក់អីអញ្ចឹងណាអ្នកផ្ទះខ្ញុំគាត់មិនចង់ខ្ញុំញ៉ាំទេតែមកពីខ្ញុំខ្លួនឯងចង់ញ៉ាំអញ្ចឹងខ្ញុំបេះឲ្យខ្ញុំនិយាយខ្ញុំមិនសូវខ្វល់ពីខាងគ្រួសារខ្ញុំខ្ញុំចង់ញ៉ាំអីខ្ញុំបេះហ្នឹងគឺគាត់ថាអូបេះទៅញ៉ាំប្រយ័ត្នចេះចុះអីអត់ខ្វល់សំខាន់ខ្ញុំចង់ញ៉ាំខ្ញុំបេះនេះបងប្អូនច្រើនណាស់ខ្ញុំបេះក៏មិនអស់ដែរតែគ្រាន់ថាខ្ញុំបេះមិនតិចបន្តិចអាខៀវខៀវខ្ញុំទុកឲ្យវាទុំទៀតអញ្ចឹងណាព្រោះអានេះវាទុំវាអត់ស្រុះគ្នាទេអាខ្លះក្រហមអាខ្លះខៀវតែរសជាតិវានិយាយទៅដូចតាផ្លែឈើនៅស្រុកយើងដែរមិនខុសគ្នាទេគាត់មកជូរនៅប្រទេសគេហើយនៅមកជូរនៅស្រុកខ្មែរជំរាបលាសិនហើយបងប្អូនចូលផ្ទះឲ្យព្រោះមេឃមើលទៅដូចជាមិនតំណងសោះ។